បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែកចំលែកពីចំណេះដឹងខ្លះៗដើម្បីចែកចំលែកដល់បងប្អូនទាំងអស់គ្នាឥឡូវខ្ញុំចង់លើកយកកម្មវិធីធនធានាមួយគឺមានលោកថាកម្មវិធីធនធានាកសិករថៃដើម្បីឲ្យបងប្អូនមកបានថ្ងៃបងប្អូនបានចូលទៅពីការប្រើប្រាស់កម្មវិធីធនធានាកសិករថៃសម្រាប់បងប្អូនគណៈក កម្ពុជានៅប្រទេសថៃទាំងអស់គ្នាអរគុណច្រើនចាប់ផ្ដើមទៅកុំអីខកបេះយុសេចក្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកតវិកថ្មីទៀតនឹងហើយវិដកលុយពីកុងតានាគៀដកលុយពីកុងតានាគៀដោយមិនមិនបាច់ប្រើកាតណាដោយដោយប្រាក់ទៅកម្ពុជាមួយទៅបំណោះកម្ពុជាកសិករថៃបងប្អូនបងប្អូនមិនចាំបាច់ មានកាត ATM ទេបងប្អូនក៏អាចដកលុយតាមធនាគារកសិករថៃបានដូចគ្នាណាហ្នឹងហើយបើអញ្ចឹងហើយបងប្អូនគាត់តើមានកម្មវិធីនេះកម្មវិធីធនាគារកសិករថៃហ្នឹងហ្នឹងហើយខ្ញុំមកបង្រឆាខ្ញុំពីការប្រើអឺដកលុយណាដកលុយពីទូ ATM ដោយមិនបាច់ប្រើកាតណាដោយមិនបាច់ប្រើកាត ATM ណាហ្នឹងហើយបើអញ្ចឹងហើយយើងចូលទៅយើងចូលធនាគារបើទៅ ណាស់តាមធម្មតាដាក់ខ្ញុំបរិមអស់ឯខាងមុខឥឡូវចូលទៅនិយាយទៅហ្នឹងហើយអ្នកទាំងអស់គ្នា model កន្លែងនេះអ្នកទាំងអស់គ្នាមើលអឺ menu វាខាងខាងនេះនិយាយពីការ save ជាសាថាថាថនងិនណាថនងិនថនងិនមួយមានន័យថាយើងដកលុយយើងគួរតែចុចចូលទៅហើយទៅចុចចូលអឺណា បន្តអាចឃើញចំនួនលុយមិត្តអរគ្នាឃើញចំនួនលុយហើយមិត្តអរឃើញចំនួនហើយបើសិនតអ្នកទាំងអស់គ្នាមិនចង់មិនចង់ថាកម្ងលុយទៅខ្លួនឯងមិត្តអរគ្នាចុចតាមចំនួនលុយនេះក៏បានដែរណាតែបើសិននេះយើងចង់យើងចង់ដកលុយតាមតម្រូវការរបស់យើងយើងគាត់យើងចុចទៅនេះណាចុចពាក្យตรงនេះគាត់មកអោយគេប្រាប់ថាលើកចំនួនងិនណាលើកចំនួនងិននោះគឺមាននៅក្នុងខាងជ្រើសរើសចំនួនលុយយើងចុចចូលទៅ ខ្ញុំតោះចុចចូលទៅហើយអ្នកនរខ្ញុំគាត់តែវៃមកវៃចុងបានប្រហែល100ហ្នឹងហើយវៃចុងទៅនឹងមកហ្នឹងហើយហើយត្រូវកាប្រហែលប៉ុនហ្នឹងហើយតាមតម្រូវកម្មរបស់យើងតាមទឹកដូចយើងមានណាហ្នឹងហើយអ្នកនរខ្ញុំគាត់ចុចចូលទៅហើយឧទាហរណ៍ខ្ញុំឧទោសឲ្យមើលខ្ញុំដក100បាតណាដក100បាតឬដក100បាតអ្នកនរខ្ញុំចុចលេខចំនួន100បាតឲ្យអ្នកនរខ្ញុំកុំពេកមើលទាំងនេះណា khi ra thật tốt luôn, tốt luôn này thời <laughs> gian dương ngày, dương cho chạy nó dương tới dương chăn thịt bên chèn á, bên chèn thời đọ, mà rồi năng mềm ọt, này cái thì đã dương chăn bên chèn á, này, riêng cho cái năng bắp tới, nên này thời gian đi rồi nó dương đặt lấy cô tới phía trên, về ở dương rui hỏi nữa, dương dương mình chui, giờ mình អ្នកទាំងអស់គ្នាគ្រាន់តែយកនំណានេះជាមើលចំនួនលុយរបស់យើងនេះចំនួនលុយដែលយើងដកមិញហើយនឹងឈ្មោះគណនីរបស់យើងអានេះហើយអ្នកទាំងអស់គ្នាទៅកន្លែងទូណាដាក់ទៅកន្លែងទូណាចាំបន្តិចខ្ញុំពងតែទៅកន្លែងទូដល់ទូហើយណាបើដល់ទូហើយអ្នកទាំងអស់គ្នាចុចនៅឥឡូវខ្ញុំមកដល់ទូហើយបងប្អូន ហើយខ្ញុំប្រៀបពី API ទីឥឡូវយើងទៅដល់ទូហើយយើងចុចប្លែកនេះចុចប្លែកនេះគេថាគាត់ងិនមិនឆ័យប័ណ្ណណាហ្នឹងហើយចុចចូលទៅចុចចូលទៅនេះអស់នេះអស់នេះសង្កេតមើលណា K ផាត់ហ្នឹងគឺមានន័យថាដូចកម្មវិធីរបស់យើងហ្នឹងគេហៅ K ផាត់ណាទៅតាមកម្មវិធីយើងចុចទៅហ្នឹងហើយចុចចូលទៅតែអញ្ចឹងទូវាបង្ហាញលេខកូដបង្ហាញបារកូដឲ្យយើងណា QR code យើងគាត់ចុច scan ទៅបានហើយយើងចុច scan អញ្ចឹងទៅចុច scan ទៅចុច scan ហើយអឹប នឹងហើយនឹងអញ្ចឹងបានសម្រាប់អាចហើយយើងទៅចុចនៅទូទៅយើងចុចយឺនយ៉ាងនៅដៃដៃខ្ញុំឃើញអត់នឹងទាំងលឿនបន្តិចណានឹងហើយតែនៅរອບទីលើចុះក្រោមមកវានៅទី3ណានឹងយកលឿនបន្តិចគេថតឲ្យអរគុណច្រើនសម្រាប់ការតាមដានកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីតាមដានវីដេអូថ្មីថ្មីអរគុណច្រើន